ជាប់សម្ដីបាទជាគូដណ្ដឹងមកតាមផ្លូវទៅតាមច្បាប់ចឹងសូមអស់ចដូនចតាអាមាកងនៅក្នុងមងក្នុងបច្ចេកដីបាទសូមអញ្ជើញមកសែនសោយភោជនាហាកូនចៅរៀបចំមានទាំងបាយសម្លញោមភ្លាបាយសពបាយស្ពងឡស្ពងបង្អែបង្អាសាប្រៃបាទមានទាំងផ្លែផល្លាអាហារចំណីថ្មីថ្មីរីស្រស់ត្រកាលគួរឲ្យត្រេកត្រអាលក្រៅកទេកធំព្រំក៏ស្អាតសូមអញ្ជើញបាទនាងពិរុនសួស្តីជំទាវស្រីតៃតែចុះពីលើកំពូលភ្នំពៅហើយនាងពៅឲ្យហៅនាងទៅកំបាត់យូរពេកឲ្យហៅពេលព្រឹកបាទឲ្យនាងព្រិលភ្នែកឲ្យហៅផ្នែកត្រង់ឲ្យនាងចង់ស្រែកឲ្យហៅពេលល្ងាចឲ្យសម្រែករាជសីសម្រែកវៃវៃសអញសតានអូមកវានរាទៅអញ្ជើញបាទនាងអុកទៅអញ្ជើញនាងអីនាងអុកសក់ខ្លីនាងអីសក់វែងនាងកបែងដាស់ទុំនាងកំពុងរីករាយស្រីពងបងហើយនាងកុំដើរលេងនៅដងព្រៃលឺសូរសំឡេងសត្វអាចមានយងល្វឹងល្វើយបាទក្រែងនាងលបែវិញនឹងលបែនាយអាយនាងអាយសូមយល់ត្រឡប់មកយាត្រាយកកញ្ញាហាបូជាអ្នកចិត្តយកបាយអ្នកឆ្ងាយយកកអ្នកកាយសូមឲ្យឆ្លូតអ្នកខូចសូមឲ្យជាបាទអ្នកអាក្រក់សូមឲ្យល្អអ្នកក្រសូមឲ្យខំរបើអត់រអត់ទេនងក៏បាទសូមឲ្យបានរហូតទទួលទានមានបានមានឡានរត់ផ្លេចមានមាសមានពេញរកកំប៉ុងរកកំប៉ុងរស៊ីឲ្យចម្រុងចម្រើនដូចចាស់បរមបុរាណថាមានមាសប៉ិនគុណកាក់មានប្រាក់គុណក៏ប៉ិនគុណពិលអងដល់បាទបើខ្ជិលអត់ហើយបាទបាទចឹងសូមអស់លោកណាអ្នកចិត្តយកបាយអ្នកឆ្ងាយយកកអមនុស្សសោវាមនុស្សសៃវាភូតោវាភូតៃវាកឌីវាកលូវាអាសរោវាអាសរៃវាកែឆន្ទោស្វាហាយាបាទចឹងជ័យអជួបសុខហោបាទថ្ងៃនេះថ្ងៃជាវេលាល្អថ្ងៃសរីសួស្តីថ្ងៃដ៏គបគួនបាទថ្ងៃដ៏សមសួនបាទជាប់ពាក្យចោជាប់សម្ដីកូនប្រុសកូនស្រីមកតាមផ្លូវតាមទិសច្បាប់ដើរតាមប្រពៃណីបរមរានពិតជាបានសុខបានចម្រើនមែនណងបើមែនបានអីជាជ័យបន្តបាទសូមទឹកម្ដងមកអូនមានណាបាទសូមកូនប្រុសកូនស្រីបាទចាំត្រួយទឹកមួយបាទអរគុណបាទចឹងសូមនិយាយតាទាំងអស់លើកដៃឡើងប្រណមទាំងអស់គ្នាបាទដើម្បីយើងផ្សាយមេត្តាទាំងអស់គ្នាបាទអាកាសតាចភូមាថាទេវិនិគាមហាទេកាបញ្ញណោអនុមោទន្តចៃរាងរាខន្តសាសនំរាខន្តរាជាណរាខន្តញានរាខន្តបាណៃណរាខន្តណសត្យសូមជូនវៈផលចំពោះទៅដល់មេត្តាបិតាឧបជាយាចាគុញ្ញតេកាប្រាំពីសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានអូសាកានកានសូមសុខសែនសានដល់ឋានផុតតកបាទទេវគុណថ្វាអ្នកវេតយងសាពេលោកាមហេយេសត្តាអរហេតុកម្មដោយញ៉ាំភោចនាងសាពេលភន្តមមចេតាសាទេបាទចសូមផលិតទៀនបថៃស្មងសូមដកទៀននឹងអស់ដកធុងអស់បាទដាក់ទៅមកដុំបានហើយបាទបាទចឹងដាក់ចាក់បាយមួយចានឡមួយចានថែមទៀតអស់មកដាក់ម្លូស្លាចាក់ចូលល្អបាទយេកេចកតកាបានាមហន្តាភិវិយាតាយេបានលេកេបមាតេនកាយវាចាមនេវាចាបញ្ញាងដោអនុមោទន្តកនហន្តផលមតមង្វិរណោចេវមញ្ញសពតោសង្ឃមន្តោមេបាទលោកគ្រូភ្លេងអមទូសំពៅថយទៀតបាទចសូមយកនេះដាក់ ចងដៃអី